ដាក់បត្រាដាក់ភ្នុយត្រីតបក់ក្រឹបបងព្រឹសជួចាំអត់មានតកៅអាព្រាជូនឹងមើលមើលនេះមកលៀងទៅហ៎ព្រាថាតុំតុំហ្នឹងឯងហ្នឹងមើលអូចាយចាគាត់ដល់ខ្លួនឯងបងអាឆ្វេងអត់ដល់ពេលបរិញ្ញាបត្រស្ដាប់តែគេណាអូឡើងស្នោមកឡើងស្នោមកបងរៀនខ្លួនឯងឆ្វេងចុះជាប់មេឈើមកហើយគួយអើយ